លោននិនច िती មិត្រៃផលប៉ពរបក្រមហ៊ុនសពកម្មអេតចាយកិនឆ្នៃបំលែងចេញប្រភេទជក់កំពុងធ្វើឲ្យប្រជាពលរដ្ឋប្រមូលផ្ដុំគ្រៀបបដិទ្ធមេដាយទៅអញ្ញាធោលោករស់សមឿនធ្វើសេក្រីរីការកម្មវិធីនេះឧបត្ថម្ភដោយ Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួភ្នំកម្ពូតសារធាតុរាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក ក្រមហ៊ុនគមានផ្លាកយីហោមួយគន្លែងបានបង្កផលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋដែលបានបញ្ចេញសំលេងផ្សែងខលិនកុហ្វក់រំខានដល់ការរស់នៅបង្កផលប៉ះពាល់ដល់សុខភាពផ្លូវដង្ហើមបរិស្ថានសាធារណៈក្នុងការឈប់ចតរថយន្តសាងទំនាញអេតចាយសម្បកដបសំរាមដាក់ពេញលើផ្លូវសាធារណៈធ្វើអាជីវកម្មប្រយោជន៍ក្លួនមិនក្តិតអំពីសុខទុក្ខពលរដ្ឋរស់នៅនឹង matched ឋាននានាប្រភពពីប្រជា បុរដ្ឋលើលិខិតមួយដែលមានកិច្ចព្រមព្រៀងបញ្ជាដឹកលឺពីសង្កាត់ដែលបានទទួលពីបណ្ឌឹងមានสนามមេដៃប្រជាពលរដ្ឋចំនួន16គ្រួសារដែលបានលើកឡើងផលប៉ះពាល់ជុំវិញរោងចក្រសពកម្មបង្កផលប៉ះពាល់3ចំណុចមួយក្លិនពីរផ្សែងបីសំលេងដែលខាងភ្នាក់ងារកប្រជាពលរដ្ឋបណ្ដឹងខាងភ្នាក់ងារខក្រុមហ៊ុនសពកម្មកែឆ្នៃអេតចាយទិញអេតចាយ ប្រមព្រៀងគ្នាសំពុនជាពេល3ខែរោគវិធីកែប្រែដើម្បីមិនឲ្យមានការរំខានដល់ការរស់នៅរបស់ប្រជាពលរដ្ឋជុំវិញរោងចក្រនិងកាត់បន្ទោយសំភារៈដាក់លើផ្លូវយកចេញចាប់ពីថ្ងៃធ្វើកិច្ចសន្យានេះប្រសិនបើថ្ងៃក្រោយក្រមហ៊ុនមិនធ្វើតាមនឹងកិច្ចសន្យាដូចខាងលើក្រមហ៊ុននឹងទទួលខុសត្រូវចំពោះមុខច្បាប់និងបដិទ្ធមេដាយស្ដាំតុក ជាផតាំងអិសសុខាចុងបណ្ដឹងខាងព្រមហ៊ុនទីតាំងក្រុមហ៊ុនសពកម្មកែឆ្នៃ ថាធំទិញអេតចៃកិនជាប់បំលែងចេញប្រភេទជាប់ឃុំមានផ្លាយាហោនាំទៅប្រទេសក្រៅស្ថិតនៅភូមិព្រៃសរលិចសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញតែកំពុងបង្កផលប៉ះពាល់ដល់សុខទុក្ខរបស់ប្រជាពលរដ្ឋខាងលើនេះមិនដឹងមានចុះបញ្ជីការលិខិតអនុញ្ញាតទទួលស្គាល់រយជំនាញសមត្ថកិច្ចក្នុងការប្រកបចំនួនធ្វើអាជីវកម្មដែរឬយ៉ាងណាដោយសារ គោលភាពធីអិនអឹមប្រងរោគមើលផ្លាក់យីហោមិនឃើញឲ្យចំពោះក្រុមហ៊ុននេះក៏ដោយក្រុមហ៊ុនធុំធុំតែកំពុងដំណើរការអាជីវកម្មខមានផ្លាក់យីហោបែបនេះតាមខុសច្បាប់របស់ក្រសួងពាណិជ្ជកម្មឬក៏យ៉ាងណានោះទីគួរបញ្ជាក់ផងដែរថាករណីខាងលើពលរដ្ឋយើងខ្ញុំបានផ្សាយចេញនេះដោយសារតែបញ្ហាសុខទុក្ខប្រជាពលរដ្ឋនិងសកម្មភាពក្រុមហ៊ុនបំពៀនរំលោភសាធារណៈធ្វើអាជីវកម្ម និងសកម្មភាពជាស្ដែងដែលអង្គភាពយើងបានចោះបដិទ្ធយករូបភាពបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋធ្វើការផ្សព្វផ្សាយជម្រាបជូនដល់អាជ្ញាធរជំនាញនិងគោលបំណងចូលរួមកិច្ចសហការជាមួយអាជ្ញាធរពាក់ព័ន្ធទៅនឹងបញ្ហានេះប្រជាពលរដ្ឋមានសង្ឃឹមថាខាងក្រមហ៊ុននឹងគោរពទៅតាមគោលការណ៍ផ្លូវច្បាប់ដែលមានកិច្ចព្រមព្រៀងខាងលើនិងជួយពនលឿនស្ថានភាពផលប៉ះពាល់ក៏ដូចផ្លូវសាធារណៈដែលកើតមានទាំងអ ជូនចំពោះពួកគាត់ឲ្យបានត្រឹមត្រូវផងចុះ Tnam ចូលទៅ online លំបងគេនៅកម្ពុជា